បាទសួស្តីបងប្អូនបាទនឹងឲ្យបងប្អូនចង់ប្រៀបអាខ្មៅបងប្អូនណាបាទមន្តក្រងខ្មៅហ្នឹងនឹងឲ្យមានមិនឃើញខមមិនបងប្អូនដែរនៅក្នុង YouTube ណាបាទដល់បងប្អូនមន្តក្រងមកគូ40បងប្អូនខ្ញុំប្រាប់ជួរណាបាទមកគូ40អត់ថ្លៃទេបងប្អូនបាទល្មមចំបងប្អូនបាទមកគូ40អញ្ចឹងអាខ្មៅហ្នឹងគឺបងនៅខាងត្រេនអញ្ចឹងគាត់យកឲ្យបងប្អូនណាបាទគាត់ខលមកតាមវាយប់មិញបងប្អូនតាមខ្ញុំធ្វើវីដេអូហើយគាត់ខលមកតាមងហ្នឹងហើយនោះអាខ្មៅហ្នឹងហ្នឹងហើយហើយរូបភាពញីឈ្មោះក៏ខ្ញុំដាក់ដែរណាបាទវាបើកមាត់នេះវាអីចឹងទៅវារកចាច់ឲ្យគ្នាចឹងទៅបាទចឹងក៏ដឹងញីឈ្មោះហើយហើយនៅតែមកគូនេះទេមកគូនេះវាបោលំពីចឹងផែជាឈ្មោះលំពីចឹងនេះមានបងប្អូនតែមកទាំងព្រឹកនេះអត់បានទទួលទេបងអើយចាំតិចទៀតខ្ញុំធ្វើវីដេអូសិនមកណាអធិស្ឋានខ្ញុំធ្វើវីដេអូឲ្យគ្រប់នាទីសិនបាទហើយគេគាត់ខលមកយកប្រៀបមន់មេអញ្ចឹងបាទសម្រាប់បានទទួលគាត់ឯសារខ្ញុំកំពុងជាប់ថតវីដេអូខ្ទួយដូចជាខ្ទួយស្រោម807គាត់មិញអនេះត្រង់មន់ខ្ញុំសុខខ្ញុំគងមន់ផងណាបាទខ្ញុំដាក់ធុងធំប្រកាត់ពូជកាត់ពូជមន់ស្រែអញ្ចឹងណាតែអាទឿនោះអាទឿនោះវាចាញ់គេទេវាចេះជុលទេមិនមិនមកជុលជាមួយអាហ្នឹងហ្នឹងគាត់ធ្វើកកឡើងខៀវលងិតចឹងខាំងមួយនៅក្នុងហ្នឹងបងប្អូនណាបាទហើយវាអត់ចាញ់គេទេគ្រាន់តែវារៀងទន់កកអញ្ចឹងវាធ្វើកកខ្លាំងហ្នឹងជាប់មកហ្នឹងចាញ់ហើយបងពួកអាមន់ចាប់ដាក់ដេញរាល់ថ្ងៃហ្នឹងអញ្ចឹងដឹងដាក់អាមិចអាម៉ានេះបងប្អូនណាបាទថាថែមឲ្យគាត់មួយគាត់ទិញច្រើនបងប្អូនមកគាត់ទិញ100ជាងឯងបងប្អូនសរុបទាំងអស់100ជាងឯងហ្នឹងបងប្អូនចង់បានទឹកមាសណាបងប្អូនណាបាទឈ្មោះលំពីហ្នឹងឯងទុកទៀតរៀងថ្លៃតែឥឡូវតែមកគូ40ឯងបាទបងប្អូនត្រូវការឈ្មោះអីអាចទៅអ្នកដំណើរមកខ្ញុំបានណាបាទផ្ញើថ្ងៃហ្នឹងដែរបើសិនជាបងប្អូនចង់បានបាទទៅជាមួយគ្នាទៅមកនេះបងប្អូននេះអបងបងកាតេមកទៀតបងប្អូនណាបាទកាតេមកទៀត312 3ពីរដងសូនចិត្តគាត់25ខ្ទួយ08ចាំតិចបងចាំតិចខ្ញុំថតវីដេអូសិនមកណាចាំខ្ញុំតាក់តងទៅវិញខ្ញុំឡើងថតវីដេអូទាំងព្រឹកវារឿងស្ងាត់ចឹងណាបាទថ្ងៃតិចក្មេងច្រើនចឹងខ្ញុំធ្វើវីដេអូនេះដើម្បីឲ្យបងប្អូនក៏ដឹងថាមានម្ចាស់ហើយអត់តែប៉ុណ្្នឹងឯងនេះបងប្រៀបដើរតាមគ្នាណាបាទដើរតាមគ្នាហើយចឹងនៅតែទឹកមាសក្នុងទេតែខ្ញុំឃើញវាបោលសាមញ្ញវាបោលទាំងពីរអញ្ចឹងណាបោលចិត្តអាខ្មៅហ្នឹងអញ្ចឹងក៏វាមិនតាន់ច្បាស់ដែរហ្នឹងហើយតែវាសន្តានថាឈ្មោះទាំងពីរអញ្ចឹងណាបាទសន្តានថាឈ្មោះទាំងពីរហ្នឹងហើយតែមានដាក់ព្រៀបងោកឲ្យគាត់មួយបងប្អូនគាត់ទិញឡើង100ជាងទាំងអាហ្នឹងបងប្អូនណាបាទ100ជាងទាំងអាហ្នឹងហើយយ៉ាមើវាក្រោយអីបងប្អូនណាបាទមានម៉ូឌៀនមានអីចឹងទៅមានមន់ក្រងមានអីបងប្អូនណាបាទហើយមើលមន់ក្រងនេះមន់ក្រងនេះមិនដឹងថាម៉េចទេចាំមើលបើម៉ូឌៀនមានពងអត់មានមេជីវិតខ្ញុំដាក់ឲ្យម៉ូឌៀនចុកម៉ូឌៀនបងប្អូនណាស្លូតមែនទេបងប្អូនបាទស្លូតស្លូតនិយាយទៅបាទស្រួលចំស្លូតស្លូតចង់យើងលូកពងវាម៉េចអាម៉ានេះពងជាប់ទេណាពងនេះវាຕົកបាត់បានមកគ្របខ້ອຍអមគ្របបាទស្លូតទៅញីទាំងឈ្មោះបងប្អូនណាបាទ
ហ្នឹងហើយ slot មែនតើអត់ដែរយ៉ាអត់ដែរបានលេងអត់ដែរបានកាន់អែទេបងប្អូនតែគាត់ទៅ slot ហ្មងបងប្អូនហើយប្រៀបនេះកាច់សវកមកក្រងវិញនេះធ្វើអត់ត្រូវចិត្តទេលោកឲ្យនឹងផឹកមកចង់ពងក្រមនេះមេបាសំឡាប់ចិត្តបងប្អូនបាទអត់តោះឃើញពងទេដល់មិនមកទេដល់ម៉ានខាន់បងប្អូនហ៎បាទ3 4ខាន់ទៅប្រៀបបាលបងប្អូននេះណងអាចងអរគុណច្រើនបងប្អូនណាមកមិញគាត់ទៅខលមកពី3ដងកុំឲ្យគាត់អន់ចិត្តអីអាសាខ្ញុំតែថតវីដេអូបងតែថតវីដេអូចង់ទឹកមាសបងប្អូនចង់បានទឹកមាសឥឡូវហ្នឹងបាទទុកឡើងមេបាចេះជន់ឯងរៀងថ្លៃតិចតែបាទឥឡូវហ្នឹងលក់ទៅមួយគូ40ទេបងប្អូនបាទហើយវត្តក្រងដែលខ្ញុំវាយឃើញអាចតុងចតុងឡើងមេបាហ្នឹងគឺមួយគូទៅ40ទេបងប្អូនបាទគូទៅ40ទេហើយគីឡូវិញហ្នឹងខ្ញុំផ្លឹងឲ្យគាត់មើលដែរយ៉ាងចាំពេលរៀបចាប់ផ្លឹងចាប់អីនេះថែមងោកនេះឯងមួយមានតែងោកនោះមួយបងប្អូននឹងញីនឹងឈ្មោះតែកូនក៏ស្រឡាញ់តែហត់ណាស់មិនដឹងដាក់ម៉េចទេបើដាក់កញ្ឆេងពីរវាត្រូវអស់សវ៉ាមកជន់ទៅណងហើយបងប្អូនចឹងវីដេអូមានតែប៉ុណ្្នឹងបងប្អូនណាបាទកុំឲ្យគាត់ខលមកច្រើនដងកុំឲ្យថាមានអន់ចិត្តអត់អីអធិស្ឋានបងអធិស្ឋានខ្ញុំកំពុងជាប់ថតវីដេអូទាំងព្រឹកហ្មងបងម៉ោង7ហ្នឹងម៉ោង7ហើយម៉ូឌីណានេះមានម្ចាស់ដែរតែនឹងញីងឈ្មោះម្ចាស់គាត់នៅផ្សារកវាញហើយអានោះប្រៀបបាល់ទេបងប្អូនណាបាទបាល់ទេអានោះក៏រៀងកែកជើងនៅបតូចរៀងខ្វែខ្វែបាទមួយទៀតខ្វែអត់ដឹងបងប្អូនអត់ដឹងថាវាខ្វែឆ្ងល់ហើយអីក៏វាអត់ស៊ីអត់ងើបអត់ស៊ីចំណីជាមួយមេបាទៅពេលកលេចមើលទៅអឺអានេះអខ្វែជើងតែឥឡូវវាដើរបានអញ្ចឹងបាទវាដើរបានអញ្ចឹងហើយវាក់ហ្នឹងបានមកក្របដែរនេះសលេងមន់ក្រិចបងប្អូនមន់ចាប់លាក់ហ្នឹងបាទនិយាយពីសលេងវាមិនបាច់ទេអានេះឈ្មោះបងប្អូនដឹងញីឈ្មោះហើយអលកជាធំបងប្អូនណាបាទហើយស្រែកក៏ខុសគ្នាដែរវាស្រែកក្រាក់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 ទេបាទបើញីវាកតតអញ្ចឹងបាទសួរតែផឹកអត់ផឹកអត់ផឹកឡើងពពួរយើងផឹកបងប្អូននេះឈ្មោះបងប្អូនណាអត់ចេះស្រែកអញ្ចឹងទេណាស្រែកដូចញីញីនៅខៅយោយ៉ាងលើតបោលនេះព្រៀបមន់ទេបងប្អូនណាបាទព្រៀបមន់ក៏ធំធំដែរបងប្អូនបាទព្រៀបមន់ទេបងនេះកូនកូនអ្នកកូនខ្ញុំវាយចេញទៅខាងម្សាដូចជាម្សាមួយថ្ងៃបងប្អូនវាយចេញទៅខាងសាមួយថ្ងៃដូចជាស្វាយខេតស្វាយរៀងទីតាំងព្រៃកាគីបងប្អូនណាបាទព្រៃកាគីមិនដឹងថាស្រុកមិនដឹងថាភូមិទេបងប្អូនបាទតែសាខាព្រៃកាគីហ្នឹងហើយចឹងនឹងប្រៀបនេះកងោកនេះទុយបាសស្អាតហ៎បងប្អូនណាបាទពួយមិនណាតែបានតែមកក្របតែក៏សុំថែមមកឲ្យគាត់មកក្របបងប្អូនណាដែរតែមានមនោចេតនាជាមួយគ្នាហ្នឹងហើយនឹងពាក្យថាយើងរាប់អានឬក៏ស្គាល់គ្នាចឹងទៅបាទអូវាអស់បងប្អូនអត់មានអីទេមានតែនឹងទេបាទហើយសុំបាទម៉ូឌីណាក៏5 60000ដែរណាបាទហើយកងោកក៏
30000នេះដែរបាទទុកឲ្យចាស់តិច40000អញ្ចឹងទៅកងោកហើយព្រៀបមន់អត់មានទេបាទមានសបសតែ3គូនឹងរត់ថារត់ត្រង់ដាក់មិនខ្ចនេះថារត់ធ្វើសវកដាក់ឲ្យវាពងចាំមើលរត់ទៅនុកធ្វើតាមមកជួរនេះបងប្អូនណាបាទដាក់កញ្ឆែងទេអត់ធ្វើត្រង់ទេបងប្អូនធ្វើកញ្ឆែងទីកញ្ឆែងយកមកដាក់នេះតាមនេះខាងនេះវាហោទឹកតាមនេះបានធ្វើតអត់ដាក់ខាងណាទៅធំក្លាត់នៅខាងនោះមកផ្ទះនៅបងប្អូនឃើញហ្នឹងបាទបោលនោះបោលទាំង3ជាមួយអាខេញនោះជាមួយអាព្រៀបមន់នោះបោលឲ្យទាំង3ទាំង4ហ្នឹងនៅអាធំនោះអានោះអាតូចជាមុខគាត់អស់នៅអរគុណច្រើនណាមិញបងក៏តាក់តងមកឥឡូវបានវីដេអូបាន8 9នាទីអរគុណច្រើនអញ្ចឹងមានតែប៉ុណ្្នឹងបងប្អូនណាបាទអីមកនៅមើលទៅឃើញទុនកបងប្អូនថាវាឈឺកវាឡើងខ្ជិលមកបងប្អូនឡើងខ្នងមានលោកកហ្នឹងខ្ញុំដាក់ត្រង់បកាត់ដល់ពេលយ៉ាងហ្នឹងឯងយើងវីដេអូនេះថតចំមួនអត់កើតទេបងមួនអត់ឲ្យដុល្លារនៅឃើញទេបងប្អូនណាបាទជាសំដែងរឹតមកឲ្យឈ្មោះឲ្យទាំងពីរហ្នឹងនោះបោលបោលបវលខ្លួនដាក់ព្រៀបមួនប៉ោះសមិញចាំមកត្រូវការឈ្មោះទឹកមាសបងប្អូនណាបាទតើនៅស៊ីលស្ទៀងបងប្អូនបាទបោលស្លែងបោលស្លែងអីដឹងហើយហើយតន់នៅស៊ីស្ទៀវអញ្ចឹងតម្លៃដូចគ្នាបងប្អូនណាបាទមកគូតែ40ទេបាទបន្ទុកទីទៀតវាអាចនឹងឡើងដោយសារអីដោយសារវាទឹកមាសហើយវាគីឡូធំដែរបងប្អូនមើលឆ្អឹងធំបងប្អូនណាបាទឆ្អឹងធំហ្នឹងអរគុណច្រើនវីដេអូមានតែប៉ុណ្្នឹងហើយបងប្អូនណាបាទសុំ10នាទីចុះ10នាទីឬក៏10ជើងចុះហ្នឹងហើយចង់អរគុណច្រើនបងប្អូនណាបាទខ្ញុំជួបគ្នានៅវីដេអូក្រោយនេះញីបងប្អូនណាដើមមកនេះខ្មៅអាឈ្មោះនៅលើចង់ដឹងញីឈ្មោះហើយមកប្អូនមកបងយល់ទេកូនតូលបងប្អូនពីរហ្នឹងកូនតូលហ្នឹងបងប្អូនអញ្ចឹងអាបងវាមិញគូបងកណើតបងវាហ្នឹងនៅក្នុងត្រង់បាទបងបាត់ហើយស្បុកតែមួយបងប្អូនបាទក្អែកទាំង2ទាំង4ហ្នឹងអស់បាទណាបាទក្អែកទាំង4ក្បាលអញ្ចឹងអឺចង់និយាយថាមេបាវាខ្មៅតែมันប្រកាសថាកូនមកខ្មៅទាំងអស់ទេបងប្អូនណាបាទហើយមេបាសអញ្ចឹងដែរតែបើឈាមសទៅមកហ្នឹងអត់អីទេព្រៀបមន់ណាតែបើមន់ក្រងអាហ្នឹងវាអត់ស្ូវមានដែរបងប្អូនណាបើពណ៌សហើយបើទឹកមាសវាភាកច្រើនវាចេញទឹកមាសចេញសុបឡាហ្នឹងឯងបងប្អូនបាទការតំណក់ទឹកភ្លៀងក៏មានដែរទឹកមាសហ្នឹងឯងទៅឲ្យឈាមសតបងប្អូនណាបាទឈាមសតវាហ្នឹងកាត់តិចតួចម្ដងហ្នឹងទៅតាមរដូវកាលអញ្ចឹងណាបាទតែបើបដូរឈាមទេបាទបដូរឈាមនេះព្រៀបមន់បងប្អូនកឡោធំនេះមេវាររពកអស់ហើយបងប្អូនមិនដឹងដាក់សវកតាណាតណៃទេខ្ញុំអានេះតើមានបាច់តណៃវិស៊ីទេនេះសរស្រូវទេផឹកឡើងវិស៊ីស្រូវអញ្ចឹងទៅហ្នឹងហើយចាក់ស៊ីទេហើយចូលចិត្តជាងគេអាស្រូវនឹងដីហ្នឹងអាស្រូវនៅលើថាសលើអញ្ចឹងអត់ស៊ីទេតោះអរគុណច្រើនបងប្អូនណាបាទសុំ10នាទីឡើង11នាទីជាងហ្នឹងចាំអរគុណច្រើនបងប្អូនណាបាទចាំជួបគ្នាវីដេអូក្រោយទៀតហើយខ្ញុំថ្លឹងព្រៀបឲ្យបងមើលបាទគាត់យកអត់អីទេបងប្អូនព្រោះខ្ញុំຕົកវាធ្វើមេបាបាន3គូនោះហ៎តែមានឃើញបងប្អូនសួរនៅក្នុង comment YouTube ហ្នឹងហើយបងបានតបតិចតែខ្ញុំចូលឆែកតិចទៅឃើញណាបាទហ្នឹងហើយមកគូ40ទេបាទតែ40ទេມັນថ្លៃក៏មិនថោកដែរហ្នឹងហើយពីមុនខ្ញុំអត់ប្រាប់តម្លៃដោយសារអីដោយសារខ្ញុំយកមកវាមានច្រើនគូហើយខ្ញុំយកពីគេមកដែរហើយដល់ពេលអស់ទៅខ្ញុំប្រាប់តម្លៃទេបងប្អូនណាបាទយើងលក់ដូរយើងលក់អញ្ចឹង
បាទយើងលក់ដូរយើងលក់អត់បានលុយទេបាទចាំលក់ទេបងប្អូនអើយបាទផ្ញើឆ្ងាយណាបាទទៅមក50គីឡូបងប្អូនសាំងមួយលីត្រ53គីឡូផ្ញើនៅស្ពានព្រិចតាមែបងប្អូនណាចិត្តពេញចិត្តព្រិចសាព្រិចអញ្ចាញបងប្អូនផ្ញើឆ្ងាយណាភាសាកាបតោកន្លែងសាខាព្រិចតាមែបាទមានទំនុកចិត្តដែរបងប្អូនណាបាទញ៉ាំទៅកក់ក្តៅនឹងខ្លួនបងប្អូនបាទហើយបុគ្គលិកនិយាយទៅរស់រាយរាក់ទាក់ជាមួយភ្ញៀវបងប្អូនបាទហើយអាវ៉ាន់ផ្ញើមិនដែរថាខូចខាតអីមិនតិចបងប្អូនណាបាទទៅដល់គាត់សរសេរដាក់ឡើងមកប្លង់ស្អាតស្អាតបងប្អូនបាទយើងមិនចាំភ័យទេថាសត្វរស់ដាក់សត្វរស់បងប្អូនបាទអត់ដូចសាខាខ្លះទេណាបាទខ្ញុំនិយាយថាសាខាមួយចំនួនថាសាខាខាងព្រិចតាមែគឺគាត់ល្អបងប្អូនណាបាទគាត់ល្អហើយមិនជាប់ខ្សែបងប្អូននេះទេបាទមិនជាប់ខ្សែបងប្អូននេះទេប៉ុន្តែគាត់តែឃើញមកឃើញថាអឺចរិតបាទនិយាយថាចរិតរកពីគាត់ចុះណាបាទគឺល្អបងប្អូនបាទល្អបាទល្អណាស់សាខាព្រៃតមាក់បងប្អូនណាស្ពានព្រៃតមាក់ហ្នឹងហើយចូលអរគុណច្រើនបងប្អូនបាទចាំជួបគ្នានៅវីដេអូក្រោយទៀតបាទជំរាបលាទាំងអស់គ្នាជាប់មន់តិចហើយ